អូប្រូឈឿនអត់អត់មានទេប្រូឈឿនហ្នឹងពិបាកទិញនិយាយរឿងសំបុត្រតិចប្រូឈឿនសំបុត្រហ្នឹងព្រឹកមិញគេបើកលក់ហើយដល់ពេលអ្នកគ្រប់ត្រូលអ្នកគ្នាចាស់ចាំទិញហ្នឹងទៅដល់គេថាសំបុត្រហ្នឹងអត់អត់មានទេលក់អស់ហើយលើកទៅថ្ងៃ5វិញអញ្ចឹងអាអ្នកគេមកពីខេត្តហ្នឹងអាអ្នកគេចាំទិញហ្នឹងមានបានទៅធ្វើការធ្វើងារអីព្រោះសំបុត្រម្ដងលក់ម្ដងអត់អត់ទេមើលទៅសំបុត្រដូចលក់ដូចញ៉ៃញ៉ៃមែនទៅហើយរឿងសំបុត្រនេះមួយទៀតឥឡូវគេឲ្យព័ត៌មានមកពងថាអ្នកខ្លះខូចសំបុត្រទិញមកឧទាហរណ៍ថា zone B zone B មក8000មានអាអ្នកកក់ជេសំបុត្រហ្នឹងទិញអាសំបុត្រ8000យកទៅលក់ត20000ទៀតអញ្ចឹងអ្នកដែលអត់ទាន់បានទិញដែលចង់សំបុត្របានតែមើលបាល់ហ្នឹងមិនទិញ20000អញ្ចឹងបានន័យថាវាមានអាអ្នកឆ្លៀតឱកាសក្នុងកំឡុងពេលដែលគេលក់សំបុត្រមើលការប្រកួត Final AFC ថ្ងៃ10ហ្នឹងទៀតអញ្ចឹងវាធ្វើទៅរួចចេះធ្វើកើតហ្នឹងអាវាធ្វើបានទៅដល់របររ៉ូស៊ីវាយកអាហ្នឹងទៅជាអឺរបររ៉ូស៊ីគេចំណេញក្នុងកំឡុងពេលដែលគេលក់សំបុត្រអញ្ចឹងអ្នកខ្លះគាត់ដឹងថាអូសំបុត្រមិនងាយបានមិនងាយទិញបានទេអញ្ចឹងទៅទិញ100 200សំបុត្រទុកឲ្យហើយក៏ពិតតម្លៃជាក់ស្ដែងតែតែ8000នេះតែមានអាអ្នកខូចនេះវាយកទៅលក់តទៀតតែទិញទៅ20000ទិញអត់ទៅព្រោះវាដឹងថា20000បើទោះបីជាគេមិនទិញលក់តែតម្លៃធម្មតា8000ឬ10000អូខេយកទេណែវាមានជនឆ្លៀតឱកាសបែបហ្នឹងទៀតអូហើយជាក់ស្ដែងកន្លែងលក់សំបុត្រព្រឹកមិញនៅ Eden Garden នៅអីហ្នឹងទៅឈោត្រង់ជួរអ្នកខ្លះទៅតាំងពីម៉ោង5ម៉ោង6ដល់ម៉ោង9ហើយបានខាងអ្នកលក់សំបុត្រខាងអីហ្នឹងខាងក្លឹបស្វាយរៀងប្រាប់ថាសំបុត្រអត់ទាន់មានទេលក់អស់ហើយលើកទៅថ្ងៃ5វិញគ្នាក៏ចាំទៅទៀតហើយវានេះអ្នកអ្នកមើលគេចង់គេចង់ទិញច្រើនណាស់គាត់ថាចំនួនមានកំណត់អញ្ចឹងបើអស់ប្រាប់ថាអស់ទៅកុំឲ្យគេទៅចាំខាតការខាតរបរចឹងងាប់ហើយអ្នកលក់សំបុត្រនោះ